បើកក្បាលវីដេអូមកនិយាយពីថាអើយរវល់ស្អីទៀតឯងធីមនេះចាថ្ងៃមុនបិញសំចេកសាមគ្គីឥឡូវហ្នឹងធ្វើអីទៀតហើយអញ្ចេះចាសឡការីនេះធ្វើការីនំបញ្ចុកទៀតហើយចាមានពូតខ្ទិះដូងហើយខ្ទិះហើយដូងនេះច្រើនទៀតណាបងប្អូនចាហើយខ្ញុំច្បាច់នៅដៃអញ្ចឹងណាកុំនេះបើថាមិនធ្វើមិនច្បាច់នៅដៃអញ្ចឹងទេអត់ចេញទេខ្ទិះដូងបងប្អូនចាច្បាច់ខ្ទិះដូងហើយមានអ្នកស្លទៅមានអ្នកច្បាច់ខ្ទិះដូងទៅមានអ្នកកាប់សាច់អញ្ចឹងទៅមានអ្នកចិត្តបន្លែបបយនឹងអញ្ចឹងណាបងប្អូនចាបន្ទាប់ពីឆ្លឆ្អិនរួចរាល់បងប្អូនឆ្លឆ្អិនរួចរាល់ក៏បាននំបញ្ចុកមកបងប្អូនហើយនំបញ្ចុកនេះ5 10គីឡូផ្ញើតាមឡានមកតែម្ដងមិនដំបូងថាធ្វើទៅញ៉ាំស្អែកទេឆ្លស្អែកទេតែមានណាស្លឆ្អិនហើយទេទៅឡានគេដែលមកពីពេញអញ្ចឹងក៏ឲ្យចូលទិញនំបញ្ចុក5 10គីឡូបានយកមកហូបភ្លាមភ្លាមមកបងប្អូនហើយនិយាយពីឆ្ងាញ់អូឆ្ងាញ់ចាអញ្ចឹងមិនថាបងប្អូនធ្វើអីក៏ដោយឲ្យតែចេះសាមគ្គីគ្នានិយាយពីថាម្ដាយមួយជើងជួយគ្នាម្ដាយមួយជើងទៅព្រឹបព្រឹបគឺហើយបានញ៉ាំតែម្ដងហើយស្លនិយាយពីថាជាតិបងប្អូនហើយមន់សត្វតមន់ស្រែចាហើយខ្ញុំលាយនេះមួយចានក្រងពេញបឹបបងប្អូនហើយត្រូវនឹងចំណងចំណូលចិត្តខ្ញុំជួយចិត្តស្លការីស្រាប់ផងបងប្អូនចាបងប្អូនណាខ្លះចូលចិត្តស្លការីខ្ញុំចូលចិត្តតែស្លការីទេស្លប្រហើខ្ញុំមិនសូវចូលចិត្តទេបងប្អូនហើយអត់ញ៉ាំក៏បានដែរចាចាមកបងប្អូនលាយម្នាក់មួយក្រុងទៅចាជាតិមែនតើបងប្អូនមកញ៉ាំទាំងអស់គ្នាចាក់ទីអត់នេះខំនេះទុកមកលឹកឲ្យចាមកមកទៀតលោកលោកខាកាមេរ៉ាមកចានមកចេញមកមែនទេអូនតាទៀត